បាទសូមអនុញ្ញាតក៏ដូចជាជម្រាបសួរទៅដល់បងប្អូនប្រិយមិត្តទាំងអស់គ្នាដែលបានវិលត្រឡប់មកជួបគ្នាសាជាថ្មីជាមួយនឹងការចែកជូននូវតម្រុយឆ្នាំយូនច្បាស់ច្បាស់ដែលយើងបានជួបគ្នានៅក្នុងថ្ងៃទី23ខែ2ឆ្នាំ2021បាទហើយសម្រាប់នៅក្នុងថ្ងៃនេះផងដែរគឺខាងយើងខ្ញុំក៏មានតម្រុយលេខឆ្នោតយុទ្ធយូនដែលច្បាស់ច្បាស់មកចែកជូនដល់បងប្អូនប្រិយមិត្តទាំងអស់គ្នាមានលេខល្អល្អដែរសម្រាប់ត្រូវនោះគឺដល់ 99% ឯណោះបងប្អូនប្រិយមិត្តបាទអញ្ចឹងទេគឺសម្រាប់ថ្ងៃនេះផងដែរគឺខ្ញុំមានលេខដែលល្អសម្រាប់មកចែកជូនដល់បងប្អូនប្រិយមិត្តទាំងអស់គ្នាឲ្យបងប្អូនប្រិយមិត្តយកទៅលេងផ្សងសំណាងឲ្យបានត្រូវគ្រប់គ្រប់គ្នាបាទអញ្ចឹងគឺសម្រាប់ក្នុងថ្ងៃនេះគឺខ្ញុំមានតម្រុយ3តម្រុយសម្រាប់មកចែកជូនដល់បងប្អូនប្រិយមិត្តទាំងអស់គ្នាដែលនៅក្នុងថ្ងៃទី23នឹងឯងបាទអញ្ចឹងគឺសម្រាប់ក្នុងថ្ងៃនេះបាទគឺបើសិនជាបងប្អូនប្រិយមិត្តស្រឡាញ់ពេញចិត្តនៅលេខណាមួយដែលខ្ញុំនឹងធ្វើការចែកជូនដល់បងប្អូនប្រិយមិត្តទាំងអស់គ្នានៅពេលបន្តិចទៀតនេះគឺបងប្អូនប្រិយមិត្តគឺអាចជ្រើសរើសយកទៅលេងផ្សងសំណាងបានដែលលេខដែលខ្ញុំចែកជូននេះផងដែរគឺជាលេខដែល free free ទៅដល់បងប្អូនប្រិយមិត្តទាំងអស់គ្នាដែលមានន័យថាឲ្យបងប្អូនប្រិយមិត្តទាំងអស់គ្នាយកទៅលេងផ្សងសំណាងដែលឥតគិតថ្លៃបាទអញ្ចឹងទេគឺសម្រាប់នៅក្នុងថ្ងៃនេះបាទបើសិនជាបងប្អូនប្រិយមិត្តស្រឡាញ់ពេញចិត្តនៅលេខ box ឬក៏លេខ off លេខខ្ទង់រងគឺបងប្អូនប្រិយមិត្តអាចជ្រើសរើសយកទៅលេងផ្សងសំណាងបានបាទហើយសម្រាប់នៅក្នុងថ្ងៃនេះផងដែរក៏មានដំណឹងល្អផងដែរបងប្អូនប្រិយមិត្តបាទសម្រាប់ក្នុងថ្ងៃនេះគឺខ្ញុំមានការជ្រើសរើសនៅសមាជិកបន្តទៀតបាទបើសិនជាបងប្អូនប្រិយមិត្តស្រឡាញ់ពេញចិត្តនឹងការចូលជាសមាជិករបស់ខ្ញុំបាទដែលលេងជាមួយនឹងបងប្អូនសមាជិកនៅក្នុងក្រុមឆាតរួចហើយហ្នឹងគឺបងប្អូនប្រិយមិត្តគេអាចធ្វើតាមលក្ខខណ្ឌដើម្បីចូលជាមួយនឹងសមាជិករបស់ខ្ញុំបាទបានហើយសម្រាប់ការចូលជាសមាជិកគឺអត់មានឲ្យបងប្អូនប្រិយមិត្តទាំងអស់គ្នាបង់ប្រាក់សេវាណាមួយនោះទេបាទគឺអត់មានបង់ថ្លៃសេវានោះទេគឺឲ្យបងប្អូនប្រិយមិត្តទាំងអស់គ្នាចូលដោយ free free តែម្ដងគឺអត់មានឲ្យបងប្អូនប្រិយមិត្តបង់ថ្លៃសេវាឬក៏យកសកុនអ្វីឡើយបាទអញ្ចឹងគឺខាងខ្ញុំនេះគឺចែកលេខដល់បងប្អូនប្រិយមិត្តទាំងអស់គ្នាទាំងនៅតាមបណ្ដាញសង្គម YouTube ក៏ដូចជាបងប្អូននៅតាមសមាជិកគឺខ្ញុំចែកជូនដល់បងប្អូនប្រិយមិត្តទាំងអស់គ្នាដោយ free ទាំងអស់តែម្ដងបាទអញ្ចឹងគឺសម្រាប់ក្នុងថ្ងៃនេះបាទគឺសម្រាប់លក្ខខណ្ឌសម្រាប់ការចូលជាមួយនឹងសមាជិករបស់ខ្ញុំបាទដោយឥតគិតថ្លៃនេះគឺគ្រាន់តែបងប្អូនប្រិយមិត្តអ្នកដែលមកថ្មីអ្នកដែលមិនទាន់បានជួយចុច Subscribe នៅ Channel របស់ខ្ញុំបាទទេគឺបងប្អូនប្រិយមិត្តទាំងអស់គ្នាគឺសូមជួយចុច Subscribe អ្នកមួយរួចដាក់សញ្ញាកណ្ដឹងផងទៅដើម្បីទទួលបាននូវតម្រុយឆ្នោតរបស់ឆ្នោតវៀតណាមរបស់ខ្ញុំបាទជារៀងរាល់ថ្ងៃបាទហើយបន្តទៀតគឺបងប្អូនប្រិយមិត្តអ្នកដែលបានចូលមើលទស្សនានៅការចែកជូននៅតម្រុយឆ្នោតវៀតណាមនៅក្នុងថ្ងៃនេះគឺបងប្អូនប្រិយមិត្តគឺជួយចុច Like ម្នាក់មួយទៅនៅវីដេអូរបស់ខ្ញុំបាទហ្នឹងរួចហើយ Comment លេងនៅខាងក្រោមម្នាក់មួយទៅបងប្អូនណាបាទគឺ Comment ថាចូលជាសមាជិកអីចឹងមកឬក៏ពាក្យហេងហេងហើយក៏ពាក្យ168អីចឹងទៅបាទស្រាប់តែបងប្អូនដាក់ Comment ទេបាទអញ្ចឹងគឺបងប្អូន Comment លេងនៅខាងក្រោមវីដេអូរបស់ខ្ញុំបាទម្នាក់មួយផងទៅបាទហើយខាងខ្ញុំឃើញគឺនឹងខាងក្រុមការងាររបស់ខាងខ្ញុំគាត់នឹងទាញបងប្អូនប្រិយមិត្តទាំងអស់គ្នាចូលជាមួយនឹងក្រុមឆាតតែម្ដងបាទហើយបន្តទៀតគឺបងប្អូនប្រិយមិត្តទាំងអស់គ្នាមើលវីដេអូនឹងហើយគឺជួយ share វីដេអូរបស់ខ្ញុំបាទនឹងគឺចូល Facebook ហើយនឹងឆាតម្នាក់មួយទៅបងប្អូនណាបាទគឺ share ចូល Facebook ហើយនឹងឆាតម្នាក់មួយទៅបើសិនជាមានក្រុម Facebook ក្រុមឆាតគឺបងប្អូនប្រិយមិត្តទាំងអស់គ្នាគឺជួយ share ដាក់ក្រុមម្នាក់ពីក្រុមផងទៅបាទអញ្ចឹងគឺលក្ខខណ្ឌសម្រាប់ចូលជាសមាជិកដែលឥតគិតថ្លៃគឺមានតែប៉ុណ្្នឹងឯងបាទអញ្ចឹងគឺសង្ឃឹមថាបងប្អូនប្រិយមិត្តទាំងអស់គ្នានឹងបំពេញតាមគ្រប់លក្ខខណ្ឌបាទអញ្ចឹងគឺសម្រាប់ថ្ងៃនេះកុំឲ្យខាតពេលវេលាបងប្អូនប្រិយមិត្តទាំងអស់គ្នាយូរបាទអញ្ចឹងគឺឈរឈានចូលមកដល់នៃការចែកជូននៅតម្រុយឆ្នោតតែម្ដងបាទអញ្ចឹងគឺបងប្អូនប្រិយមិត្តយកបិទយកសិភៅដើម្បីមកកាត់នៅតម្រុយតែម្ដងទៅបងប្អូនប្រិយមិត្តបាទអញ្ចឹងគឺសម្រាប់នៅមុនគេនេះឯងគឺខ្ញុំចែកជូននៅតម្រុយទី1មុនគេគឺជាលេខ2ខ្ទង់ប៉ុស A B C D គឺរហូតដល់ប៉ុស D បងប្អូនណាបាទគឺលេងគ្រប់ប៉ុសតែម្ដងបាទអញ្ចឹងសម្រាប់នៅខ្ទង់ទី1ដែលខ្ញុំឲ្យបងប្អូនប្រិយមិត្តទាំងអស់គ្នាយកទៅលេងនៅខ្ទង់ទី1នេះគឺខ្ញុំឲ្យបងប្អូនប្រិយមិត្តនៅលេខ23បាទគឺនៅលេខ23មិនមែនលេខ32ទេបងប្អូនណាបាទបាទជាបន្តទៀតនៅខ្ទង់ទី2គឺខ្ញុំឲ្យបងប្អូនប្រិយមិត្តទាំងអស់គ្នាបាននៅលេខ64បាទហើយបន្តមកខ្ទង់ទី3គឺខ្ញុំឲ្យបងប្អូនប្រិយមិត្តទាំងអស់គ្នានៅលេខ27បាទគឺលេខ27ហើយនៅខ្ទង់ទី4គឺខ្ញុំឲ្យនៅលេខ12
bạn chẳng bao giờ chơi bóng bàn premier thì ngọc nến sẽ lành bình chất nơi đầm rồi thì mùi ní cứ miền bùn cửa mà cứ bóng bàn premier ai chơi rồi giao từ lim song sân nàng bàn để mong để ai giao từ lim song sân nàng bàn ní cứ miền pi pe ní ai bóng bàn á bạn cứ chạm bàn trong pe lưng hết những pe giao từ mà đòn bạn chẳng cứ đầm rồi thì mùi cứ dùng bàn chạm hái chẳng cứ dùng cho mà đào đầm rồi thì pí cứ chơi lên pi sẽ tung ao hồi mà đòn ចំពោះនៅក្នុងទី1នៅលេខអុសនេះផងដែរគឺខ្ញុំឲ្យបងប្អូនប្រិមិត្តទាំងអស់គ្នានៅក្នុងដប់អុសបាទហើយបន្តមកក្នុងទី2គឺខ្ញុំឲ្យបងប្អូនប្រិមិត្តទាំងអស់គ្នានៅក្នុងខ្សែ10អុសបាទនៅក្នុងថ្ងៃទី23នេះគ្នាហើយបន្តមកក្នុងទី3គឺខ្ញុំឲ្យបងប្អូនប្រិមិត្តបាននៅក្នុង60អុសបាទអញ្ចឹងលេខ60អុសនេះគឺខ្ញុំឲ្យលេខធំជាងគេតែម្ដងបងប្អូនណាបាទអញ្ចឹងគឺសម្រាប់នៅដំរុយនៅក្នុងអុសគឺខ្ញុំឲ្យបងប
3ជាលេខធំបុកវិញម្ដងបងប្អូនណាបាទជាប្រភេទលេខបុកហើយលេខធំទៀតគឺគ្រប់ប៉ុស្តិ៍ដូចគ្នាបាទគឺចាប់ពីប៉ុស្តិ៍ A រហូតដល់ប៉ុស្តិ៍ D ដូចគ្នាបាទអញ្ចឹងគឺសម្រាប់នៅតម្រុយនៅតម្រុយទី3នេះគឺខ្ញុំឲ្យបងប្អូនប្រិមិត្តទាំងអស់គ្នាបានតែមួយគ្រាប់ទេអញ្ចឹងគឺលេខដែលខ្ញុំឲ្យបងប្អូនប្រិមិត្តនេះគឺបាននៅលេខ578ដែលឲ្យបងប្អូនប្រិមិត្តទាំងអស់គ្នាយកទៅលេងជាលេខបុកសម្រាប់នៅក្នុងថ្ងៃទី23បាទអញ្ចឹងគឺសម្រាប់ការចែកជូននៅតម្រុយឆ្នាំវៀតណាមដែលខ្ញុំចែកជូនបងប្អូនប្រិមិត្ត3តម្រុយនេះគឺមានលេខបុកលេខអោនិងលេខរោបាទអញ្ចឹងបើសិនជាបងប្អូនប្រិមិត្តស្រឡាញ់ពេញចិត្តនៅលេខណាមួយគឺបងប្អូនប្រិមិត្តទាំងអស់គ្នាអាចយកទៅលេងផ្សងសំណាងបានទាំងអស់គ្នាបាទហើយសម្រាប់នៅការចែកជូននៅតម្រុយឆ្នាំវៀតណាមនៅក្នុងថ្ងៃនេះផងដែរក៏ខ្ញុំបានឈានចូលមកដល់ទីបញ្ចប់ត្រឹមតែប៉ុណ្ណឹងហើយអញ្ចឹងគឺជាចុងក្រោយគឺខ្ញុំសូមជូនពរឲ្យបងប្អូនប្រិមិត្តទាំងអស់គ្នារង់ស៊ីទទួលទានមានបានសំណាងល្អសុខភាពល្អគ្រប់គ្រប់គ្នាបាទជាចុងក្រោយគឺខ្ញុំសូមគោរពនិងជម្រាបលាទៅដល់បងប្អូនប្រិមិត្តទាំងអស់គ្នាត្រឹមតែប៉ុណ្្នឹងផងដែរនឹងជួបគ្នានៅតម្រុយឆ្នាំវៀតណាមនៅថ្ងៃស្អែកជាបន្តទៀត